សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជំរាបដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្ថបទឆាណែលយើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាលោកអុកញ៉ាចាត់ធរលែងអវត្រាបរិច្ចាគថវិកាចំនួន60ម៉ឺនដុល្លារជួយរដ្ឋាភិបាលជួយប្រជាជន ជួបគ្រោះទឹកជំនន់ដើម្បីអាជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អុកញ៉ាវ័យក្មេងលោកលេងអវត្រាដែលបានបរិច្ចាគថវិកាដល់ច្រើនរហូតដល់ទៅ60ម៉ឺនដុល្លារដើម្បីជួយដល់ប្រជាពលរដ្ឋដែលកំពុងតែជួបការខ្វះខាតនិងមានជីវភាពប៉ះពាល់ជាមួយនឹងរឿងរ៉ាវគ្រោះធម្មជាតិសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផង លើផេកផ្លូវការរបស់លោកហេងឡុងដែលជាប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបង្ហោះនៅទង្វើសប្បុរសធម៌របស់បុគ្លចិត្តធម៌លបីលបីខាងជួយសង្គមអ្នកជួយជួបទុកលំបាកគឺលោកអុកញ៉ាលេងអវត្រាដែលបានចូលរួមបរិច្ចាគថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាល ដើម្បីនឹងសម្រាលការជួបទុកលំបាករបស់ប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែជួបនៅទឹកជំនន់ភ្លៀងនៅតាមខេត្តជាហូរហៀធ្វើឲ្យប្រជាជនកំពុងតែមានការព្រួយបារម្ភនេះយ៉ាងណាក្តីលោកហេងឡុងបានជួបដោយសំណេរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តចែករំលែកដល់អរផូផងរបស់លោកអុកញ៉ាផងដែរដោយលោកបានរៀបរាប់ថាពិតជារំភើបយ៉ាងខ្លាំងណាស់ នឹងមនុស្សស្មានដល់ថាជាអតីតពលករមកពីប្រទេសកូរ៉េម្នាក់ប្អូនប្រុសលេងអវត្រានិងប្អូនស្រីជំទាវបានផ្ដល់ភាពចាំមានលទ្ធភាពផ្ដល់ថវិកាបានបរិច្ចាគរហូតដល់ទៅ60ម៉ឺនដុល្លារតបតាមការអំពាវនាវដល់ខ្ពង់ខ្ពស់របស់សម្ដេចដេជោហ៊ុនសែនដើម្បីជួយដល់ប្រជាពលរដ្ឋដែលបានជួបជាមួយនឹងគ្រោះទឹកជំនន់នេះ នេះគឺជាការផ្ញើសារក៏ដូចជាការអរគុណពីលោកហេងឡុងដែលបានលោកអុកញ៉ាលេងអវត្រាបរិច្ចាគថវិកាយ៉ាងច្រើនលើសលប់រហូតដល់ទៅ60ម៉ឺនដុល្លារដើម្បីតបជាមួយនឹងការស្នើសុំនិងអំពាវនាវដល់ខ្ពង់ខ្ពស់អំពីសម្ដេចតេជោហ៊ុនសែននេះគឺជាទឹកប្រាក់ដើម្បីជួយក្នុងការទ្រទ្រង់ក៏ដូចជាចែករំលែក ការលំបាករបស់ប្រជាពលរដ្ឋដែលកំពុងជួបជាមួយនឹងគ្រោះធម្មជាតិមួយនេះចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា